ចលនាដង្ហើមនេះរូបភាពយឺតចាប់មកចាំមើលប្រមាណសង្គងចុងក្រោយនេះចូលមកកែងសិនមកកែងស្រាំបត់ហើយក៏ទាញមកប្រឡោះថែមអាស្រាំមួយទៀតមិនដល់ចូលជង្គង់ឆ្វេងទៅមួយភ្លឹបអូអាមេយកកម្លាំងឡើងមកទំហឹងហ្នឹងភ្លឹចវ៉ាវជង្គង់ទី1ជង្គង់ទី2ជង្គង់ទី3ជង្គង់ទី4អូយបញ្ចប់ត្រឹម4ជង្គង់បាទ4ជង្គង់ពុតអបាញ់មិញនេះបាទដែរបាទជំរាបសួរដល់សម្តេចទ្រង់អាយដាមលោកជំទាវអ្នកឧញ្ញាលោកញាលោកលោកស្រីប្រិមត្តទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទក្រោយពីបានតាមដានទស្សនានៅបទចម្រៀងពីបទបានកន្លងផុតទៅឥឡូវនេះបាទពេលវេលានៃការប្រកួតកីឡាប្រដាល់បាទជើងឯកអន្តរជាតិ Bali Black ក៏បានឈានចូលមកដល់បាទនេះគឺជាការប្រកួតសប្តាហ៍ទី26ហើយនៃការប្រកួតកីឡាប្រដាល់បាទជើងឯកអន្តរជាតិ Bali Black ដែលតែងតែនាំមកជូនពុកម៉ែបងប្អូនបាទនៅការប្រកួតបាទប្រដាល់4គូដោយក្នុងនោះមានការប្រកួតលក្ខណៈមិត្តភាពជាតិបាទចំនួន2គូហើយនិងអន្តរជាតិបាទចំនួន2គូសប្តាហ៍នេះបាទគូទី1បាទគឺជាការជួបគ្នាបាទរវាងកីឡាករកម្ពុជានិងកម្ពុជាបាទគឺកីឡាករសេកចៅជូតបាទគឺកីឡាករមកក្លឹបអង្គរមានជ័យខេត្តសៀមរាបប្រកួតជាមួយនឹងកីឡាករលូនវ៉ាន់ឌីបាទគឺជាកីឡាករមកពីក្លឹបវិបុលដារិតខណ្ឌពោធិ៍សែនជ័យដែលជួបគ្នានៅក្នុងប្រភេទទម្ងន់60គីឡូក្រាមហើយគូទី2នេះគឺជាគូអន្តរជាតិទី1ដែលជាការជួបគ្នារវាងកីឡាករហឹមសេរីមកពីក្លឹបតាព្រំមានជ័យបាទគឺជាការជួបគ្នាសងសឹកលើកទី4ផងដែរបាទជាមួយនឹងកីឡាករភេទឯកដោយការជួបគ្នា3លើកកន្លងមកគឺកីឡាករហឹមត្រីឈ្នះបានមួយលើកហើយបរាជ័យ2លើកក្នុងនោះបាទគូទី3បាទគឺជាការជួបគ្នារវាងកីឡាករគឹមវាសនាមកពីក្លឹបកងពលតូចតបពិសេសឆាត់យង911ក៏ត្រូវប្រកួតលក្ខណៈមិត្តភាពអន្តរជាតិដែរជាមួយនឹងកីឡាករយតសិនស័កបាទគឺកីឡាករនៃព្រះរាជាណាចក្រថៃដែលជួបគ្នានៅក្នុងប្រភេទទម្ងន់67គីឡូក្រាមហើយគូទី4បាទគឺជាគូប្រដាល់ចុងក្រោយបាទជាការជួបគ្នារវាងកីឡាករអឹងបូរ៉ាមកពីក្លឹបកុលបុត្រគុណខ្មែរខណ្ឌទូលគោកប្រកួតជាមួយនឹងកីឡាករសៀវងៃកីឡាករមកពីក្លឹបកងពលធំអន្តរកម្មលេខ2នៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិកម្មវិធីនេះទីសោតបាននាំមកជូនពុកម៉ែបងប្អូនបាទដោយបានទទួលនឹងការឧបត្ថម្ភផ្ដាច់មុខបាទពីស្រាបៀរ Bali Black បាទស្រាបៀរស្រាស្តោត Bali Black បាទគឺតំណាងឲ្យរសជាតិដើមនៃស្រាបៀរស្តោតដែលមានបាទរសជាតិដ៏សម្បូរបែបស្រួយពិសានិងជួយបង្កើននៅធម្មពលបាទដោយសារប្រារព្ធមុនដើមនេះហើយបាទមកពីអឺរ៉ុបនេះហើយធ្វើទៅ Bali Black បាទរសបាននៅគុណភាពបាទល្អឥតខ្ចោះនៃធាតុផ្សំបាទហើយជាពិសេសហ្នឹងគឺថារសជាតិដើមនៃប្រភេទស្រាបៀរស្តោតតែម្ដង Bali Black រសជាតិដើមនៃស្រាបៀរស្តោតបាទឥឡូវនេះយើងមកបារម្ភទៅមើលផ្ទៃសម្ភារផ្ទាល់តែម្ដងបាទព្រោះថាពេលនេះស្មើនេះបាទកីឡាករបស់យើងបាននឹងបាទកំពុងត្រៀមខ្លួនបាទធ្វើដំណើរឡើងមកកាន់សង្វៀននៃការប្រកួតហើយមិនយ៉ាងទេហេរ៉ូបាទឮថាកម្មការជំនុំជម្រះបាទគួយមកគ្រាប់ទៀតហើយបាទអាស្បង់បាទរថយន្តខូចតាមផ្លូវបាទដល់ទុនខ្មែរគូពិសេសទី1កៅឆាយសប្តាហ៍ថ្មីមុនចូលឆ្នាំបាទមុនចូលឆ្នាំចិនអញ្ចឹងសង្ឃឹមថាឆ្នាំចិនចូលឆ្នាំចិនឆ្នាំនេះប្រហែលជាអាចទទួលបានអង្ប៉ាវអីច្រើនតាមមើលហ្នឹងហើយមិនដល់បានឯ100លុយមួយបដាតែបាទរថយន្តអីទេបាទចូលឆ្នាំចិនអាចមានអង្ប៉ាវអីចឹងមកវាអាចបើតែមើលបន្តិចដែរគិតថាអញ្ចេះមើលមិនបាច់ខូចក៏វាល្អដែរណាហើយបើសិនជាអត់អង្ប៉ាវក៏អត់ទៅតែមើលវាជ្រុលតែខូចហើយបាទហ្នឹងវាកាន់តែធ្ងន់ធ្ងរហើយបាទអត់អីហើយក៏សូមអធិស្ឋានពីសំណាក់ប្រិមិត្តទូរទស្សនិកជនផងបាទវាតាមពិតបានដឹងថាវាខូចអាគួយយើងមកវិទេសខ្ញុំអត់ប្រលុតទេព្រោះធម្មតាឡានយើងតែគេកណាចាក់ព្រៀងយើងត្រូវប្រលុតឡានបាទតែប្រលុតទៅវាដេកលេងចេះទៅបានដឹងថាវាខូច
បានឡើងបានមកដល់វិញទៅតែបែបអីហ៎ថាសំណាងមិញមិញហៅខ្ញុំទៅជួយកើមកទៅដល់ខានទាំងពីរអ្នកល្មមមកកម្មវិធីចូលមកដល់អត់មានវិធីតាមពិតមែនទេអត់មើលម៉ោងអត់អត់បានមើលដល់ពេលទេទៅបែបមិនមើលទៅឃើញគៀកក៏មិនអត់អត់បានខលអត់ខលមករំខានទេព្រោះដឹងថាមួយម៉ោងមិនតាន់ដល់បានមួយនៅប្រចាំការដែរអរគុណបាទអរគុណហើយលោកអ្នកដែលពិសាស្រាបៀបាលីប្លែកកុំភ្លេចពិនិត្យមើលក្រោមក្រវល់កំប៉ុងលោកអ្នកនឹងអាចក្លាយទៅជាម្ចាស់សម្បត្តិមហាសាលនៅទឹកប្រាក់$50,000ដុល្លារភ្លាមភ្លាមបាទហើយក្នុងនោះគឺមានទឹកប្រាក់ជាច្រើនទៀតដូចជា$1,000 $10 $5ផងដែរបាលីប្លែករសជាតិដើមនៃស្រាបៀស្តោតសូមជូនមកជាកីឡាករបណ្ដាលទៅផ្លែរសពិសេសមួយអរគុណប្រហមជាកោសេកាជូទុំ50គីឡូក្រាមជាកោមកគ្រប់ជាណាបដាអង្គមីជ័យខែសេរីបំពេញជាកោលោកវតីទុំ50គីឡូក្រាមពីនេះជាកោមកគ្រប់ជាណាបដាវិបលដល់ខាងពូនតែជើងបាននេះគឺជាសមាជិកកីឡាករគូមិត្តភាពជាតិទី1បាទកីឡាករបង្គោលក្រហមកំពុងតែថ្វាយបង្គំគ្រូតាមរបៀបថាថាអន្ត្រីសម្ដែងរិទ្ធបាទកន្លែងតែកលេចមើល sponsor បន្តិចទៅបង្គោលខៀវនោះគេថ្វាយបង្គំគ្រូចប់បាត់នៅក្រហមនេះកំពុងតែផ្ទះស្លាប់ហើយផ្លឹលឡើយបាទអាយោអន្ត្រីនេះមិនធម្មតាទេបាទគឺថាមើលទៅហំហានមកគេបាទអានេះមិនមែនចាបទេបាទគឺអន្ត្រីបាទណែអូស្លាប់ភូមិមកគេណាស់បាទប៉ុណ្ណឹងហៅផលពីលើអីបើមិនរត់ទើបជារឿងចម្លែកបាទប្រុចឥឡូវខ្ញុំទៅឃើញធំមែនអត់បានទេណាសត្វអន្ត្រីហ្នឹងសុំឲ្យតែប្រពេសុំឲ្យតែអីហ្នឹងវានៅឆាតតម្លាក់ពីលើភ្នំមកយើងមើលឯកសារសត្វមើលអូលោមើលបាទឥឡូវនេះមកទស្សនាការប្រកួតនៅលើផ្ទៃសង្វៀនបាទអញ្ញាកដាលនៅលើសង្វៀនគឺលោកនួនបូរ៉ាបាទភក្ត្រាលោកនួនបូរ៉ាបាទយើងមើលឲ្យច្បាស់ទៅគឺមើលស្ទើរតែលែងស្គាល់ទៅហើយថាជានួនបូរ៉ាបាទដោយសារតែការបែកប្រេះស្រាំនឹងច្រើនពេកបាទហើយមួយឆ្នោតវែងជាងគេចំកណ្ដាលភក្ត្រាពីលើថ្ងាសចុះមកក្រោមនេះគឺជាស្នាដៃបាទសានសៅយ៉ាន់ហើយបាទកែងសានសៅយ៉ាន់បាទដែលបន្សល់ទុកអនុស្សាវរីយ៍មកឲ្យនួនបូរ៉ាមកដល់បច្ចុប្បន្នភាពនេះបាទគឺទឹកទី1មិនមែនលុំលុំទេបាទឯសានសៅយ៉ាន់ឥឡូវនេះគាត់មានកូនសិស្សគាត់ល្អល្អណាស់បាទដូចជាកាកាយហ្នឹងបាទនៅខាងក្លឹបសៅយ៉ាន់នេគាខាងប៉ោយប៉ែតខេត្តប្រទីមានជ័យបាទឥឡូវមកទស្សនាការប្រកួតគូទី1បង្គោលក្រហមកីឡាករសេកចៅជូតអូជាលើកទី1ដែលខ្ញុំជួបសេកចៅជូតនេះហើយលូនវ៉ាន់ឌីបង្គោលខៀវលោកអ្នកស្គាល់ទឹកឆ្វេងមួយជើងទៅលើលូនវ៉ាន់ឌីអូចៅជូតបាទរាក់ឆ្វេងទៅលើវ៉ាន់ឌីចៅជូតបង្គោលក្រហមវ៉ាន់ឌីបង្គោលខៀវទឹកស្ដាប់មួយជើងទៅលើចៅជូតបាទលូនវ៉ាន់ឌីគេកូនសិស្សលោកណែឡុងវិបុលបាទទឹកស្ដាប់មួយជើងទៅលើចៅជូតហើយកូនមានជ័យខេតសៀមរាបអីណាបាទលោកគ្រូដូចជាផ្លេចឈ្មោះគាត់ទេតបស្ដាប់មួយជើងទៅលើចេកសេកចៅជូតបាទតកូននេះជាមួយសេកកំរួនសេកកំផៃសេកកំភៀបបាទតបស្ដាប់មួយជើងទៅលើវ៉ាន់ឌី
គាត់ស្ដាំមួយជើងថយផុតសេកចៅជូនគេដកផុតតន់ទៅមួយជើងឆ្វេងកាប់ចានទៅលើលូនវណ្ឌីអាយូចង់លង្ហាក់លង្ហើរត់ផ្ទះជើងសេកចៅជូនណែវណ្ឌីຕົកស្ដាំមួយជើងសងវិញប៉ះឃុំលោចលោគាត់ឆ្វេងតុបស្ដាំមួយជើងទៅលើចៅជូតតុបស្ដាំមួយជើងទៀតទៅលើចៅជូតចៅជូតតុបស្ដាំទៅលើវណ្ឌីតុបស្ដាំមួយជើងទៀតទៅលើចៅជូតតុបស្ដាំកັບចានមួយជើងទៅលើវណ្ឌីអូយជើងចៅជូតនេះលើកខ្ពស់ខ្ពស់មែនតើបាទលើកមួយជើងមួយជើងមកនេះគឺថាប្រលឹងចាញ់ហុកប្រលឹកអស់ហើយបាទយករៀងខ្លួនទឹកស្ដាំមួយជើងប្រវែកឃុំទៅលើសេកចៅជូតទឹកឆ្វេងមួយជើងលើលូនវណ្ឌីរបស់ឃុំខ្ទេចអូយអ្នកឆ្វេងញាច់ទឹកស្ដាំមួយជើងប្រមុខស្មងលោឆ្វេងលោកឆ្វេងឆ្វេងទឹកស្ដាំមកទឹកស្ដាំសងវិញព្រាមព្រាមមួយជើងម្នាក់លោកឆ្វេងទឹកស្ដាំចូលចាប់ចាប់ហើយក៏ច្រែងក្រាញរៀងខ្លួនចង្គង់លូនវណ្ឌីចង្គង់ចៅជូតចង្គង់លូនវណ្ឌីកាចរុញចង្គង់ចៅជូតអញ្ញាក្តារគោះបំបែកតតស្ដាំមកជើងទៅលើចៅជូតចៅជូតតុតឆ្វេងទៅមុខស្មមត្រឡប់មកវិញបាទទឹកទី1ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី2ជាបន្តចៅជូតនេះគាត់គឺជាកូនសិស្សលោកគ្រូសេកកំសូនណាបាទរីឯលូនវណ្ឌីនេះជាកូនសិស្សលោកលងវិបុលបាទទស្សនាទឹកទី2ទឹកស្រាំមួយជើងទៅលើចៅជូតចៅជូតដើរចូលបត់កែងឆ្វេងថែមកស្រាំតាមចូលធាក់ស្រាំមួយជើងចូលចាប់ជង្គង់ស្រាំកែងឆ្វេងជង្គង់ស្រាំជង្គង់ស្រាំទៀតជង្គង់ស្រាំទៀតវ៉ាវអូយសេកចៅជូតបុកមួយប្រាវនេះធ្វើឲ្យលូនវណ្ឌីអេអូយដូចចង់កាទេកាទើដូចអ្នកលក់កាទេហើយជង្គង់បងកែងបងតត់ស្ដាំមួយជើងទៅលើសេកចៅជូតរត់ឆ្វេងមួយជើងទៅលើលូនវណ្ឌីត្រឡប់វិញណែវណ្ឌីដើរចូលតត់ស្ដាំច្លោច្លោច្លោឆ្វេងច្លោឆ្វេងតត់ស្ដាំណែកែងបត់មិនដល់ចាប់បានជង្គង់ចៅជូតប្រាច់មកទៀតជង្គង់វណ្ឌីជង្គង់វណ្ឌីទៀតតតស្ដាំមួយជើងទៅលើចៅជូតចៅជូតតតស្ដាំទៅវិញចូលចាប់ចាប់ហើយក៏ជង្គង់សេចចៅជូតជង្គង់សេចចៅជូតជង្គង់ទៀតជង្គង់ទៅមកវ៉ាវមួយប្រាវដោះដូរនេះជង្គង់សេចចៅជូតល្អមែនតើមកផ្លែជង្គង់ល្អចាក់ចូលបានច្រើនតតស្ដាំមួយជើងទៅលើចៅជូតចៅជូតដើរចូលតតឆ្វេងទៅលើលូនវណ្ឌីចៅជូតតតស្ដាំតតស្ដាំទៀតទៅលើវណ្ឌីតតឆ្វេងប្របៃខុំអូយរំទះជើងសេកចៅជូតណែលូនវណ្ឌីតតស្ដាំចូលឆោបជាប់ក្រាញច្រែងទៅវិញទៅមកជង្គង់មួយអ្នកមួយជង្គង់រស់ជាប់អញ្ញាកណ្ដាលលោកនុនបារាប្របៃThank you.
អេតាំងតាប់ដៃស្ដាប់ចូលកែងឆ្វេងបត់មួយថែមអាស្ដាំទៀតអាមេជុំគុំឆ្វេងជុំគុំស្ដាប់អុយឆ្វេងទៀតឆ្វេងទៀតទៅបាត់ទៅហើយវ៉ាវប្រើពេលវេលាខ្លីមែនទែនបាទសេចៅជូតពិតជាមិនធម្មតាទេបាទចាក់ផ្លែជុំគុំចូលពេញពេញឥឡូវអាញាកដាលរាប់ទៅលើលូនវណ្ឌីទៅហើយប្រហែលជាមិនអាចទៅរួចទេព្រោះពេញប្រហែលជុំចុងក្រោយនេះធួនមែនទែនហើយបាទអាញាកដាលសម្រេចបញ្ឈប់ការប្រកួតទៅហើយដោយរាប់រហូតដល់10ឯណោះតែលូនវណ្ឌីក្រោកមិនរួចទេបាទនៅដេកសន្ធឹងដៃសន្ធឹងជើងស្ដុកស្ដឹងនៅលើតាពីនៅឡើយទេអាលោកគ្រូពេទ្យកំពុងតែសម្រួលបាទចលនាដង្ហើមនេះរូបភាពយឺតចាប់មកចាំមើលប្រមាណជង្គង់ចុងក្រោយនេះចូលមកកែងសិនមកកែងស្រាំបត់ហើយក៏ទាញមកប្រឡោះថែមអាស្រាំមួយទៀតមិនដល់ចូលជង្គង់ឆ្វេងទៅមួយភ្លឹបអូអាមេយកកម្លាំងឡើងមកទំហឹងក្នុងភ្លុចវ៉ាវជង្គង់ទី1ជង្គង់ទី2ជង្គង់ទី3ជង្គង់ទី4អូយបញ្ចប់ត្រឹម4ជង្គង់បាទ4ជង្គង់គុតអំបាញ់មិញនេះបាទដែលលូនវណ្ឌីត្រូវបានអាជ្ញាកដាលរាប់រហូតដល់10ប៉ុន្តែធនធ្ងោមិនអាចបន្តការប្រកួតបានបាទដល់មានការចុកអ៊ូលរមូលខ្លាំងពេកឥឡូវនេះយើងដឹងហើយថាលទ្ធផលគឺសេចក្ដីជូតបង្គោលក្រហមបាទដែលជាកូនសិស្សលោកសេកកំសូនមកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបបានប្រើបច្ចេកទេសជង្គង់ផ្ដួលលូនវណ្ឌីបង្គោលខៀវដែលជាកូនសិស្សលោកលំវិបុលឲ្យសន្លប់នៅក្នុងទឹកទី2អ្នកបង្គោលខៀវដែលបង្គោលខៀវសន្លប់នៅក្នុងទឹកទី2